ាបសួរនាងខ្ញុំឈ្មោះសាវឿនវិជការជាសិស្សមកពីវិទ្យាល័យហ៊ុនសែនស្អាងថ្នាក់ទី12នៅខេត្តកណ្ដាលអញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំមានកិត្តិយសខ្លាំងមែនទែននិងមានក្តីសោមនស្សរីករាយជាពន់ពេកដោយសារតែថ្ងៃនេះខ្ញុំមានឱកាសអាចចូលរួមសិក្ខាសាលារួមទាំងមិត្តភ័ក្តិរបស់ខ្ញុំទាំងអស់គ្នាដែលមានវត្តមាននៅទីនេះអាចចូលរួមសិក្ខាសាលានេះបានអញ្ចឹងថ្ងៃនេះយើងអាចចូលរួមសិក្ខាសាលានេះបានគឺពិតជាទទួលបាននៅបទពិសោធន៍ក៏ដូចជាចំណេះដឹងគន្លឹះតាក់ទងនឹងការសិក្សារៀនសូត្រពីវាគ្មិនល្អៗខ្លាំងមែនទែនដូច្នេះហើយសង្ឃឹមថាពេលដែលទៅផ្ទះវិញយើងទាំងអស់គ្នានឹងចូលរួមអនុវត្តក៏ដូចជាយកដំណោះស្រាយគន្លឹះទាំងអស់នេះយកទៅអនុវត្តពិតជាពិសេសពិតជាក៏ក្រើកពិតជាអស្ចារ្យកម្មវិធីអ្នកបន្តវេនសូមស្វាគមន៍សាសនុសិស្សថ្នាក់ទី12ឆ្នាំ2023តើបងប្អូនចង់បង្ហាញសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនមែនដែរឬទេតើបងប្អូនចង់ខ្លះជាអ្នកបន្តវេនដូចឆ្នើមមែនដែរឬទេកម្មវិធីអ្នកបន្តវេនរដូវកាលទី5ឆ្នាំ2023បានចាប់ផ្ដើមបើករដូវកាលហើយដាក់ពាក្យចូលរួមកម្មវិធីអ្នកបន្តវេនឥឡូវនេះសម្រាប់កម្មវិធីអ្នកបន្តវេនរដូវកាលថ្មីមាន3វិញ្ញាសាធំធំគឺ1កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធារណៈជាភាសាខ្មែរ2កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធារណៈជាភាសាអង់គ្លេសនិងទី3កម្មវិធីប្រឡងសិស្សបកាយថ្នាក់ទី12ទូទាំងប្រទេសហើយ way ត្រូវចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាមានសិល្បៈក្នុងការនិយាយជាសាធារណៈបង្កើនចំណេះដឹងទំនុកភាពភ័យខ្លាចនិងបានជួបជាមួយនឹងគ្រូបង្វឹកមានជំនាញលើសពីនេះទៅទៀតសម្រាប់ម្ចាស់ជ័យលាភីអ្នកបន្តវេននឹងទទួលបាននូវរង្វាន់លើកទឹកចិត្តដូចជា Laptop MacBook Pro ចំនួន1គ្រឿងនិងទទួលបាននូវអាហារូបករណ៍សិក្សាទៅលើថ្នាក់គ្រប់គ្រងវិជ្ជាអន្តរជាតិរយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO ដែលមានតម្លៃចំនួន10000ដុល្លារ10000ដុល្លារប្រហែលឡើងកុំឲ្យភាពរងារបស់អ្នកធ្វើឲ្យបាត់បង់ឱកាសពិសេសនេះឯសោចាប់ដានទៅពីចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅដែលណាជាម្ចាស់ចិត្តលេខក្នុងកម្មវិធីដែលបន្តវេនរដូវកាលនេះកុំភ្លេចត្រូវចាំទស្សនាទាំងអស់គ្នាជួបជាមួយនឹងយើងខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីនេះបន្តវេនរដូវកាលទី5